មន្ត្រីក្រសួងទេសចរស្នើនាយករដ្ឋមន្ត្រីដកតំណែងរដ្ឋមន្ត្រីរបស់ខ្លួនព្រោះគ្មានសមត្ថភាពដឹកនាំមន្ត្រីជាច្រើនអ្នកក្នុងក្រសួងទេសចរស្នើឲ្យនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតដកតំណែងរដ្ឋមន្ត្រីក្រសួងទេសចរលោកសុកសូកែនចេញពីតំណែងព្រោះវិស័យទេសចររបស់កម្ពុជាអាចនឹងដួលរលំដោយសារតែរដ្ឋមន្ត្រីរូបនេះមន្ត្រីក្រសួងទេសចរជាច្រើនអ្នកផ្ញើលិខិតមកកាន់សារព័ត៌មាន The Cambodia Daily ក្នុងលក្ខណ្ឌមិនបញ្ចេញឈ្មោះនៅថ្ងៃទី4កក្កដានេះថារដ្ឋមន្ត្រីក្រសួងទេសចរលោកសុកសូកែនកំពុងឆ្លក់វង្វេងនឹងមន្ត្រីអាយបអបដែលនៅក្បែរខ្លួនដូចជាការឆ្លក់វង្វេងនឹងការថតរូបស្អាតពេលចុះបេសកកម្មនិងការរៀបចំបន្ទប់នៅក្នុងក្រសួងដោយការបំពាក់កញ្ចក់មានប្រព័ន្ធស្វ័យប្រវត្តិដើម្បីកាត់ឆុងឬកាត់សីជាដើមខណៈការងាររបស់ក្រសួងគឺងប់ស្ទើរប្រពုបដដែលលើកឡើងថាជាក់ស្ដែងអាញាបានក្រុមហ៊ុនឯកជនខ្លះដែលដាក់ជូនរដ្ឋមន្ត្រីពិនិត្យអស់រយៈពេល1ឆ្នាំហើយនៅតែមិនទាន់ទទួលបានចម្លើយចំណែកនាយកខុតកាឡៃទាំង5នាក់របស់គាត់មិនដឹងថាតើពួកគេធ្វើកិច្ចការអ្វីខ្លះទេព្រោះម្នាក់រវល់តែចាំទទួលបញ្ជីពីអ្នកស្រីចំក្រស្នាភរិយារបស់លោកសុកសូកែនមន្ត្រីទាំងនេះអះអាងថាក្នុងក្រសួងទេសចរសប្តាហ៍នេះបាត់សណ្ដាប់ធ្នាប់និងច្បាប់ទម្លាប់អស់ហើយព្រោះក្រុមការងារពិធីការរបស់រដ្ឋមន្ត្រីបែរជានាំគ្នារៀបកៅអីអង្គុយសម្រាប់តែខ្លួនឯងនិងអង្គុយនៅមុខរដ្ឋលេខាធិការថែមទៀតពេលមានពិធីម្ដងគណៈមន្ត្រីខ្លះដូចជាអ្នកស្រីឡុងភិរមជាដើមមិនធ្វើការងារអ្វីសោះសូម្បីតែរីកាពីការងារក៏ឲ្យអនុរដ្ឋលេខាធិការរីកាជំនួសខ្លួនដែរចំណែកខ្លួនគាត់ចេះត្រឹមតែតុបតែងខ្លួនប៉ុណ្ណោះមន្ត្រីទាំងនេះត្អូញត្អែរទៀតថាប្រាក់ភិលៀបនិងប្រេងអ៊ីនធឺណិតដែលក្រសួងបានសន្យាថានឹងបែងចែកឲ្យមន្ត្រីថ្នាក់ក្រោមបានបាត់ស្រមោលសូនឆឹងបើគិតមកដល់ពេលនេះគឺជិត1ឆ្នាំហើយប៉ុន្តែពេលមានការសួរដេញដោលបែរជាលោកសុកសូកែនឆ្លើយថាលុយទាំងនោះបានដាក់ចូលក្នុងកញ្ចប់ពិសេសអស់ហើយ CSI Competitive Sustainability Inclusive ចំណែកមកទេទេសចរក្នុងតំបន់អង្គរអះអាងថាអ្វីក៏កម្ពុជាមានដែរសម្រាប់ទទួលភ្ញៀវទេសចរដូចជាប្រាសាទអង្គរវត្តនិងរមណីយដ្ឋានដ៏ស្រស់ស្អាតជាច្រើនទៀតប៉ុន្តែក្រសួងទេសចរនិងរដ្ឋាភិបាលមិនបានរៀបចំសេវាកម្មឲ្យបានល្អនោះទេអ្នកតាមដានស្ថានការណ៍កម្ពុជាលោកសុកសកុនធ្លាប់បានលើកឡើងកាលពីថ្ងៃទី3ខែកក្កដានេះថាអតីតរដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនគឺជាមនុស្សដែលមានសមត្ថភាពក្នុងការដឹកនាំវិស័យទេសចរហើយវិស័យនេះធ្លាក់ចុះក៏ដោយសារតែលោកថោងខុនត្រូវបានដកតំណែងដែរ The Cambodia Daily Khmer